ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមានចំណេះដឹងខ្លីៗដែលតាក់ទងនឹងការប្រើប្រាស់ iPhone ពុកម៉ែបងប្អូនដឹងហើយពេលពុកម៉ែបងប្អូនឲ្យទូរស័ព្ទទៅអ្នកដទៃប្រើប្រាស់នៅលើកម្មវិធីអីមួយឬក៏ឧទាហរណ៍ពុកម៉ែបងប្អូនទុកទូរស័ព្ទឲ្យកូនណាឲ្យកូនគាត់មើលឧទាហរណ៍ថា YouTube ពេលដែលគាត់ចុចមើលអញ្ចឹងទៅវាអាចគាត់ចុចចូលលេងកម្មវិធីផ្សេងៗរបស់យើងនៅក្នុងវីដេអូនេះខ្ញុំចង់ប្រាប់ពីកម្មវិធីទប់ស្កាត់ពុកម៉ែបងប្អូនដើម្បីកុំឲ្យឧទាហរណ៍ថាពុកម៉ែបងប្អូនឲ្យកូនពុកម៉ែបងប្អូនមើល YouTube អញ្ចឹងទៅគឺវាបានតែមើលតែ YouTube អញ្ចឹងណាវាមានភាពងាយស្រួលមិនបាច់ឲ្យគាត់អស់ទៅចូលលេងកម្មវិធីអីផ្សេងទៀតតោះឥឡូវយើងទៅមើលដំណោះស្រាយទាំងអស់គ្នាយើងចូលក្នុង setting មកដាក់ច្បាស់តិចម៉ែបងចូលក្នុង setting មកតមកគឺយើងយកកន្លែងនេះម៉ែបងគឺយកកន្លែងនេះតមកគឺយើងអោសចុះក្រោមមកគឺយើងយកសញ្ញារូបសោនេះយើងធ្វើការបើកពុកម៉ែបងយើងធ្វើការបើកអាហ្នឹងមកហើយបន្តមកយើងចូលក្នុង setting នេះមកយើងធ្វើការបើកនេះអានេះយើងដាក់លេខកូដខ្លួនឯងណាយើងដាក់ប៉ុន្មានដាក់ណាស្អាតណាពុកម៉ែបងប្អូនណាមកឥឡូវឧទាហរណ៍ពុកម៉ែបងប្អូនឲ្យទូរស័ព្ទទៅក្មេងៗឬក៏អ្នកដទៃមើលកម្មវិធីអីមួយឧទាហរណ៍ថាកម្មវិធី YouTube ពុកម៉ែបងប្អូនចូលមកណាដល់ពេលចូលមកយើងចូលដល់កម្មវិធី YouTube អញ្ចឹងទៅយើងចុចអាគៀននេះ3ដងបងប្អូនចុច3ដងឲ្យលឿនហើយយើងយក start ណាអញ្ចឹងសម្រាប់ទូរស័ព្ទដែលគាត់មើលគឺគាត់អត់អាចចុចអីបានទេពុកម៉ែបងគឺគាត់មើលបានតែ YouTube នឹងមួយអញ្ចឹងណាគឺគាត់មើលបានតែ YouTube នឹងមួយទេណាសម្រាប់ដូចថាយើងឲ្យគាត់មើលខ្លាចគាត់ចូលទៅលេងទូរស័ព្ទប៉ះកម្មវិធីដែលចាំបាច់របស់យើងមួយណាអញ្ចឹងណាពុកម៉ែបងអញ្ចឹងសម្រាប់វីដេអូនេះគឺវាមានលក្ខណៈពិសេសពុកម៉ែបងហើយវាក៏ជាអត្ថប្រយោជន៍មួយដែរសម្រាប់ពុកម៉ែបងប្អូនដែលប្រើប្រាស់ iPhone នេះឧទាហរណ៍ថាយើងអញ្ចឹងទៅគឺវាឡុកអត់ឲ្យយើងចុចអីផ្សេងទេយើងមើលបានតែ YouTube ឯងហើយយើងចង់ដោះមកវិញពុកម៉ែបងចុចអាគៀននឹង3ដងវិញមកណាហើយលេខកូដដែលយើងដាក់មកហ្នឹងហើយបន្តមកគឺយើងយកអានេះខាងនេះមកគឺវាលែងហើយណាគឺយើងមើលបានអីផ្សេងឧទាហរណ៍ថាពុកម៉ែបងប្អូនឲ្យគាត់មើល TikTok លេងអញ្ចឹងពុកម៉ែបងប្អូនចូលក្នុង TikTok អញ្ចឹងមកចុចអាគៀននេះ3ដងពុកម៉ែបងប្អូននេះហើយយើងយក start នេះមកអញ្ចឹងសម្រាប់ទូរស័ព្ទហ្នឹងគឺមើលបានតែ TikTok ឯងពុកម៉ែបងប្អូនគឺគាត់ចូលទៅលេងអីផ្សេងទៀតគាត់បានដែរណាគឺវាមានលក្ខណៈពិសេសអញ្ចឹងពុកម៉ែបងប្អូនហើយយើងចង់ដោះវិញដូចដើមអញ្ចឹងចុចហ្នឹង3ដងមកយើងដាក់លេខកូដយើងហើយយកកន្លែងនេះនេះឃើញស្រួលហើយឥឡូវឧទាហរណ៍ថាពុកម៉ែបងប្អូនឲ្យទូរស័ព្ទទៅគេខ្ចីមែនទេហើយទូរស័ព្ទយើងវាមានអីកងធនាគារមានអីយើងចង់ឲ្យគេឆែកយើងឧទាហរណ៍ថាយើងចង់ឲ្យគេតេយើងចុចតែសញ្ញាតេអញ្ចឹងមកចុចអាគៀននេះ3ដងមកហើយយើងយក start មកអញ្ចឹងទូរស័ព្ទរបស់ពុកម៉ែបងប្អូនគឺប្រើបាននៅកន្លែងតេហ្នឹងឯងគឺគាត់ចង់ចុចអីលេងទៅកម្មវិធីផ្សេងអីគាត់បានណាពុកម៉ែបងអញ្ចឹងគឺវាមានលក្ខណៈពិសេសមែនតើក្នុងការធ្វើឲ្យវាអញ្ចឹងពុកម៉ែបងវាជួយការពារសុវត្ថិភាពទូរស័ព្ទយើងឧទាហរណ៍ថាគេចង់ខ្ចីតែធម្មតាទូរស័ព្ទឥឡូវពុកម៉ែបងមានកងធនាគារមានអីយើងខ្លាចគេលេងអីដោយអចេតនាណាមួយទៅគឺយើងអាចប្រើប្រាស់វិធីនេះសម្រាប់បិទបានអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយហង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា